ទស្សនិកជនជាទីគោរពនិងជាទីមេត្រីតតិនតនឹងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណ CLV នេះដែរអតីតសមាជិកប្រជាងក៏ដូចជាបងប្អូនប្រជាប្រក្រតីទីក៏បានចេញសារគាំទ្រជាបន្តបន្ទាប់ចំពោះសារពិសេសរបស់សម្តេចអគ្គមហាសេនាបតីលោកហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងបញ្ជាក់អំពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការ CLV នេះតាមរយៈវីដេអូឃ្លីបរបស់អតីតមន្ត្រីបកប្រឆាំងនិងពលរដ្ឋខ្មែរជាច្រើននៅថ្ងៃទី25កក្កដានេះបានប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះសារពិសេសរបស់សម្តេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភានៅថ្ងៃទី23កក្កដាបញ្ជាក់អំពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណកម្ពុជាឡាវវៀតណាម CLVDTA ហើយថ្កោលទោសចំពោះជនណាដែលញុះញង់បំភ្លៃការពិតថាកិច្ចសហប្រតិបត្តិការនេះធ្វើឲ្យបាត់បង់ទឹកដីរបស់កម្ពុជានោះខ្ញុំបាទឈ្មោះដាងមង្ហាអតីតជាប្រធានគណៈបកឆន្ទៈខ្មែររាជធានីភ្នំពេញសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះសារពិសេសរបស់សម្តេចលោកជូហ៊ុនសែនប្រធានព្រឹទ្ធសភានៅថ្ងៃទី23ខែកក្កដាឆ្នាំ2024នេះពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាឡាវវៀតណាម CLVDTAហើយកោតទោសចំពោះជនណាដែលញុះញង់និងបំភ្លៃការពិតថាកិច្ចសហប្រតិបត្តិការនេះធ្វើឲ្យបាត់បង់ទឹកដីខ្ញុំបាទកុងម៉ាគឺជាប្រជាប្រដ្ឋខ្មែររស់នៅខេត្តស្វាយរៀងខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះសាររបស់សម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៅថ្ងៃទី23កក្កដាឆ្នាំ2024នេះដែលពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមនិងខ្ញុំសូមជម្រាបសួរនិងខ្ញុំឈ្មោះណាសាអ៊ីមជាវិជាប្រវត្តិមួយរូបសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅសារពិសេសរបស់សម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាចុះនៅថ្ងៃទី23ខែកក្កដាឆ្នាំ2024ដែលពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាវៀតណាមឡាវហើយក៏សូមថ្កោលទោសចំពោះជនដែលញុះញង់បំភ្លៃការបិទថាកិច្ចសហប្រតិបត្តិការនេះនឹងធ្វើឲ្យបាត់បង់ទឹកដីថ្កោលទោសចំពោះជនណាដែលញុះញង់នឹងបំភ្លៃការពិតថាកិច្ចសហប្រតិបត្តិការធ្វើឲ្យបាត់បង់ទឹកដីយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋខ្មែរនៅខេត្តព្រះវិហារសូមថ្កោលទោសនិងប្រឆាំងដាច់ខាតនិងដាច់អហង្ការចំពោះការញុះញង់បង្កចលាចលសម្ដៅបំផ្លាញសមិទ្ធផលនិងដំណើរការអភិវឌ្ឍនៃតំបន់ត្រីកោណនិងសូមអំពាវនាវដល់ជនរួមជាតិខ្មែរទាំងអស់សូមបន្តការចូលរួមគាំទ្រយ៉ាងពេញទំហឹងដល់ការអនុវត្តកម្មវិធីគម្រោងអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមដើម្បីជាឧត្តមប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជាពលរដ្ឋខ្មែរសូមអរគុណសូមបញ្ជាក់ថាកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមគឺជាគំនិតផ្តួចផ្តើមដំបូងរបស់កម្ពុជានៅឆ្នាំ1999ដែលពេលនោះសម្តេចនាយកហ៊ុនសែនជានាយករដ្ឋមន្ត្រីក្នុងបំណងជំរុញសមាហរណកម្មខេត្តជាប់ព្រំដែនទាំងនោះធ្វើយ៉ាងណាប្រែក្លាយព្រំដែននេះទៅជាព្រំដែនមិត្តភាពសាមគ្គីភាពនិងការអភិវឌ្ឍគម្រោងកិច្ចសហប្រតិបត្តិការនេះមានគោលការណ៍គ្រឹះសំខាន់ក្នុងការលើកកម្ពស់ការគោរពនិងការជឿទុកចិត្តគ្នាទៅវិញទៅមកដើម្បីផលប្រយោជន៍រួមការការពារបរិមាណភាពទឹកដីការដោះស្រាយបញ្ហាតាមរយៈទំនាក់ទំនងការទូតច្បាប់អន្តរជាតិបន្ថែមទៀតមិនតែប៉ុណ្ណោះគម្រោងនេះគឺជាការភ្ជាប់ដែលបានមកនៅការបង្កើនពាណិជ្ជកម្មឆ្លងដែនការលើកកម្ពស់វិស័យទេសចរដែលជាគ្រឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងកាត់បន្ថយភាពក្រីក្រតាមតំបន់ព្រំដែននៅទូទាំងប្រទេសផងដែរតាមរយៈកិច្ចសហប្រតិបត្តិការនេះប្រទេសទាំង3បានសហការគ្នាយ៉ាងជិតស្និទ្ធ
និងមានប្រសិទ្ធភាពនៅក្នុងការឆ្លើយតបទៅនឹងការគម្រាមកំហែងផ្នែកសន្តិសុខមិនមែនប្រពៃណីដូចជាឧក្រិដ្ឋកម្មឆ្លងដែនការកាប់បំផ្លាញព្រៃឈើខុសច្បាប់គ្រោះមហន្តរាយធម្មជាតិសន្តិសុខសវត្ថិភាពសុខភាពសាធារណៈការជួញដូរមនុស្សនិងការជួញដូរគ្រឿងញៀនជាដើមសម្ដេចតេជោហ៊ុនសែនបានថ្លែងអះអាងថាកម្ពុជាបានទទួលផលប្រយោជន៍ច្រើនជាងប្រទេសឡាវនិងវៀតណាមពីក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណ CLV បន្ទាប់ពីការបង្កើតរហូតដល់ពេលបច្ចុប្បន្ននេះ